ច្រើនបងនៃប្រជាជនដល់ជាជួរដែលនៅទីរាប់ផងក៏ដូចជាពុទ្ធសាសនាតាមកាលាសុំលឹងមើលទៅសាមុនវែងឆ្ងាយស្នាប់សៀងរលកលំលាយព្រៀងពីអូបទៅគុំគីចិត្តមួយក្តុកក្តួលព្រួយព្រួយនឹកគុំងីថ្ងៃណាទៅដល់វេលាជួបគ្នាម្ដងទៀតដូចមុននឹកអូនពេលសង្វេដោយចិត្តក្រៀមក្រំសូរិយានាពេលសាយនចាំងជាងរាំងស្មីស្រទន់ដូចពងភាំងស្រីញញឹមមេត្រីទន់ផ្លន់ពេលនេះឆ្ងាយអូនពេលពុតមិនដឹងស្នួនសុខទុក្ខយ៉ាងណាបើសិនពេលនេះមិនស្ងាត់មានស្នួនក្បែរបងមិនលេសសំបានសុខបែដូចស្គប់ស្គល់លុកលុកទន្ទ្រីចំណែកចិត្តអូនមាននឹកដល់បងវិញទេពុំមានសង្ឃឹមថាចិត្តដូចគ្នាមេឃាមួយទេអាចដឹងមិនយូរឆាប់បងបានត្រឡប់ជួបហើយស្ងប់ចិត្តចាំសិនត្រាត្រាថ្ងៃមួយដែលអូនទន្ទឹងផ្ដាំតាមព្រះពីតាមខំត្រង់ថែប្រនំយប់ថ្ងៃI'm not afraid to die.
ជូនដល់វត្តមានភ្ញៀវទាំងអស់ផងដែរសិតសោះនឹងមើ
សិស្សជនដល់បងប្អូនដែលកំពុងទស្សនាតាមការ live ណាក៏ដូចជាបងប្អូនដែលកំពុងតែចូលរួមជាមួយនឹងនេះរ៉ាប់